តសរគិតជនចិត្តិមេត្រីនៅក្នុងចំណုပ်ជាមួយប្រធានសមាគមជប៉ុនកម្ពុជាសំដីដូចចៅហ៊ុនសែនបានរំលឹកជប៉ុនចង់ឲ្យមានសមាគមប្រទេសន ோம் ចេងអង្គដើម្បីរក្សាស្ថិរភាពថ្លៃនិងមានការឯកភាពគ្នាក្នុងការផ្គត់ផ្គង់នៅលើទីផ្សារ នៅក្នុងជំនួបជាមួយនឹងប្រធានសមាគមជប៉ុនកម្ពុជាសម្តេចលិទ្ធិហ៊ុនសែនបានរំលឹកអំពីទស្សនវិស័យនៃការកសាងសន្តិភាពសុខស្ងៀមនៅក្នុងតំបន់ទន្លេមេគង្គដើម្បីปกគងខ្សែចរវៈផលិតកម្មនិងកំណត់ព្រឹទ្ធបដាមនៃការបង្កើតសមាគមបੰដាប្រទេសនាំចេញអង្គដើម្បីរក្សាស្ថិរភាពផ្លៃនិងមានការឯកភាពគ្នានៅក្នុងការปกគងនៅលើទីផ្សារក្រៅតែ២រំលឹកលឺបញ្ហាខាងលើនៅក្នុងជំនួបនៅព្រឹកថ្ងៃពុធទី18 ខែកញ្ញានៅវិមាន7មករាលោកតាកាហាស៊ីហ្វូមីអាក៊ីប្រធានសមាគមជប៉ុនកម្ពុជានិងជាអតីតអគ្គរាជទូតជប៉ុនប្រចាំនៅកម្ពុជាបានរៀបការជួបសម្ដេចបิជោអំពីលទ្ធផលការងារដែលសមាគមសម្រាប់បានកំណត់មកនឹងការត្រៀមរៀបចំការបាញ់កម្ចួយដើម្បីអូអូសាតើខួបអនុស្សាវរីយ៍លើកទី70នៃតំណែងតំណងការទូតកម្ពុជាជប៉ុនដែលក្រុងនឹងធ្វើឡើង នៅខែវិច្ឆិកាឆ្នាំ2023ខាងមុខ ដោយសហការជាមួយនឹងគណៈកម្មាធិការជាតិចាំបុនជាតិនិងអន្តរជាតិនឹងក្រសួងកាបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកប្រធានសមាគមក៏បានជម្រាបជូនអំពីការត្រៀមអញ្ជើញវិនិយោគិនជប៉ុនជាពិសេសសហគ្រាសទុនតូចនឹងមកវិនិយោគទៅលើផ្នែកសំខាន់សំខាន់នៅកម្ពុជាដោយដែលលោកបានជួបសន្ទនាជាមួយនឹងសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាសម្តេចនាយកហ៊ុនសែនបានលើកទឹកចិត្ត នឹងឆ្លើយតបជាវិជំនាញចំពោះការគ្រប់គ្រងលើការវិន័យស្របតាមច្បាប់វិន័យកម្ពុជាហើយបានបញ្ជាក់អំពីគោលបំណងចង់ឲ្យវិនិយោគិនជប៉ុនវិន័យលើវិស័យសំខាន់សំខាន់ពីររួមមាន1ការបង្កើតរោងចក្រដើម្បីកែលម្អហេដ្ឋារចនាសម្ព័ន្ធដែលមានស្រាប់នៅកម្ពុជានិងទី2បច្ចេកវិទ្យាកម្រិតខ្ពស់ដោយជារោងចក្រដំឡើងរថយន្តគ្រឿងបង្កប់អេເລັກត្រូនិកនិងថាមពលជាដើម សម្ដេចឌីជោបានផ្ដាល់ដំឡែកខ្ពស់ចំពោះដំណាក់ដំណឹងរាជប្រជាជននិងប្រជាជនឲ្យចាត់តពកថាជាស្ពានរស្មីដែលត្រូវថែរក្សាសម្រាប់ការតពភ្ជាប់ទូបីជាមានស្ពានបេតុងដែលជាដំណាក់ដំណឹងការទួលរលរាជរដ្ឋនិងរដ្ឋក៏ដោយបុរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេកុងឡែនផ្ដោមជីវិតរីករាយនិងជោគជ័យនៅទីនេះ